យើងយើងបត់មកភ្នូលនៅឆ្វេងដៃបាទដល់ពេលមកវូមកមិនឃើញតែត្រឹមហ្នឹងឯងឃើញវូមក3នាក់ឃើញចង្អាយជើងកាមេរ៉ាឃើញវូមកចូលអាកន្លែងម៉ងហ្នឹងភ្លុបម៉ងចូលភ្លុបយើងក៏ជិះហួសទៅមនុស្ស2 3 4នាក់ជូនឡើងលើកម្មចណ្ដើគាត់ច្អល់ទាំងថានេះនេះឡើងមកដល់ចណ្ដើទី1ទី2គាត់បច្ចៈនិយាយចេះតែវាចម្លែកថាផ្ទះយើងមានជំនាញផ្ទះមែនទេអញ្ចឹងខ្មោចហ្នឹងឡើងទៅដល់លើផ្ទះហ្មងឡើងទៅដេកស្គ្របគាត់បកាច់ប្រកិនពេញផ្ទះតតស្លាប់ចាប់រាំខ្លាយហ្នឹងពេលមួយទឹកមានអរំថាចុចឲ្យមានចិត្តដូចមានអរំថាដូចនៅក្បែរយើងមិនខ្ញុំនិយាយស្មោះត្រង់ខ្ញុំនិយាយកាត់មុនតិចខ្ញុំលើកដៃស្ពះម៉ងហ្នឹងបានខ្ញុំលើកខ្លាយហើយដល់ពូដែលថាឃើញភ្លើងហ្នឹងគេថាពូទៅពើអានោះឃើញផ្ទាល់ភ្នែកហ្មងឃើញពីរនាក់វាដែតធម្មតាយើងមើលពីចង្អាយដែតត្រឹម1ម៉ែត្រពីដីយើងមើលទៅដូចនៅដីយើងអត់ចាប់អរំហ្នឹងណាដល់ពេលវាដែតវាមានលក្ខណៈរួមរិចដល់ទៅគៀកទៅដែតកណ្ដាស់ពោះកណ្ដាស់ធំភ្លើងហ្នឹងណាបាទដែលដែលខ្ញុំស្មាត់ហើយជិះប៉ិនកច្រែងរែងកយើងចាប់ដាំខ្លាចប្រយចាប់ដាំបាក់ជើងលេងទៅមុខហ្នឹងដូចថាយើងចាញ់ច្រាបវាទៅពេលវាដែតមកមិនដឹងថាវាផ្អើយើងមិនដឹងឬមកវាយ៉ាងម៉េចមិនដឹងវាផ្លត់ទៅជាប់អាលពាក់ហ្នឹងភ្លើងអីអញ្ចឹងព្រីប្រែប្រហែលជាមកផ្លែទៅមកពួកវារើផត់មកទូចវិញទូចនឹងប្រហែលជាប្រពន្ធដប់ដៃយ៉ាងហ្នឹងតែរឿងវែងហើយប្រវែងហ្នឹងហោះទៅដល់ដល់ពូរំរោយដូចថាវាទៅវូទៅវាទុចងក់ទៅវាមានអាភីភ្លើងចាស់ទៅមុខទៅឈប់ងក់ភ្លឺពេញក្រោមដំពូហ្នឹងមកបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូននៅវិលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេនជំនួសក្នុងកម្មវិធីរាត្រីរន្ធត់បាទនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់ចង់ចែករំលែកនៅរឿងរ៉ាវផ្ទាល់ខ្លួនដែលគាត់បានជួបពាក់ព័ន្ធទៅនឹងអបិយជំនឿបាទដូច្នេះយើងជួបជាមួយនឹងភ្ញៀវកិត្តិយសទាំងអស់គ្នាបាទទឹកក្រៃធម្មជាតិបាត់ទុំវងកោពេញដោយសារធាតុរ៉ែសំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកបោគេហាក់ឋានភ្លៀងថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបង់គីឡូដាច់ពីស្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់បង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរបាទជម្រាបសួរបាទជើញពីខាងណាដែរមកពីខាងភូមិដាខ្ញុំដល់ស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងអូអ្នកកំពង់ឆ្នាំងណាអ្នកកំពង់ឆ្នាំងលើមិនសូវសសម៉ែនទេណាអ្នកតលេអ្នកតលេអ្នកតលេគួរតែសណាទឹកតលេមួយតមួយខ្មៅហ្នឹងមិនសណាខ្ញុំនិយាយលេងណាក៏មានបងប្អូនយើងថាគាត់សដែរតលេប៉ណ្ណាស្អាមស្អាមហ្នឹងច្រើនតែខ្មៅអង្គរយើងណាមកគោះសុតណាអញ្ជើញស្កាប់ពីកំពង់ឆ្នាំងមកនេះគឺចង់ចែកលេងនៅសាច់រឿងឲ្យដែរពាក់ព័ន្ធរឿងធ្លាប់ជួបខ្មោចលងអញ្ចឹងបាទមិនអត់សួរឈ្មោះផងឈ្មោះអីដែរឈ្មោះជាជាតិឈ្មោះសំសុភ័ក្រសំ
សន្តសុភ័ក្រសុភ័ក្រចាស់ឈ្មោះក្រៅទីទៀតហើយទៅឈ្មោះបងសក់បងសក់បងសក់ហ៎បាទគេបងសក់ពណ៌ស្អាតហ្នឹងហ៎បាទចឹងដើម្បីកុំឲ្យទស្សនិកជនទន្ទឹងរង់ចាំស្ដាប់នឹងទស្សនានៅរឿងបងសុកប្រុសស្អាតយូរនោះសូមអញ្ជើញឲ្យបងសុកចែកលេខតែម្ដងបាទសូមអញ្ជើញមុននឹងក៏សូមលើកដៃបាទអធិស្ស្រ័យដល់អ្នកទស្សនាហើយក៏សូមទោសក៏លោកមាននិយាយទៅវាខុសឆ្គងខ្ញុំអត់សិនខ្ញុំនិយាយខុសបាទអញ្ចឹងក៏នេះចែកលេខឲ្យរឿងពិតបាទជួបពិតបាទមិនមែនចេះតែបដិទ្ធិមកនិយាយទេរឿងនេះប្រហែលជាយូរដែរហើយមិននិយាយទៅតែជីវៈអាយនឹងមួយឆ្នាំជាងបាទមួយឆ្នាំជាងហ្នឹងឥឡូវហ្នឹងបាទអឺដោយសារម្ដាយមីងរបស់ខ្ញុំហ្នឹងគាត់ស្លាប់គាត់ខូចហ្នឹងណាបាទអញ្ចឹងទៅក៏មានបងប្អូននៅខាងពូនៅខាងកំពូគាត់មកចូលរួមប៉ុន្តែគាត់មិនមែនមកពីកំពូនោះទេគាត់មកពីខាងកំពង់ធំមកវិញអត់ដឹងថាគាត់មានតរិះអីទេទៅកំពង់ធំហ្នឹងបាទអញ្ចឹងនៅពេលដែលគាត់ដឹងតំណែងថាម្ដាយមីងហ្នឹងគាត់ស្លាប់គាត់អាចបានទៅផ្ទះគាត់ទេគាត់ចូលមកកន្លែងបងសិនបាទមកចូលធម្មតាមកដូចជាគាត់ចេញមកប៉ុណ្ណោះដូចជាម៉ោង8យប់ហ្នឹងណាបាទមកទៅក៏យើងទេតតោះហ្នឹងក៏ឲ្យគាត់មកចូលរុងឡៃប៉ុណ្ណឹងវាចូលម៉ោង9ជាងម៉ោង10អីហ្នឹងណាក៏តែគាត់តឯងហ៎បាទគាត់ជិះម៉ូតូមួយតឯងក៏ពួកខ្ញុំឲ្យគាត់ថាបើឲ្យសម្រាប់ហ្នឹងឯងមិនទៅទេជុំហើយអញ្ចឹងណាគាត់ថាគាត់ចាំបាច់ណាគាត់ចោលគូចោលផ្ទះអត់បានអញ្ចឹងណាតោះតែស្អែកឡើងទៅពេលហែគាត់នឹងមកវិញអញ្ចឹងណាបាទចឹងវាទីមទីឲ្យខ្ញុំជូនគាត់ទៅជូនទៅហ្នឹងក៏មិនតាន់ទៅទៅក៏ឲ្យគាត់ហូបបាយហូបអីរួចរាល់ហ្នឹងក៏មើលម៉ោងមកតាមទៅម៉ោងដូចជាមិនយប់ទេព្រោះលោកមុនខ្ញុំធ្លាប់ចាញ់វីដេអូឃ្លីបមួយដែរព្រោះអាហ្នឹងវាអាចម្លងអាត្រៀតម៉ោង1ម៉ោង2យើងជំនឿដូនតាថាអមនុស្សចាញ់ដែរអញ្ចឹងណាម្លងអាត្រៀតហ្នឹងតែនេះដូចជាអត់ដាល់យប់ហ្នឹងបាទនេះដូចជាអត់តាន់ដល់ពេលកណ្ដាលយប់ផងសឹងតែមិនជឿមិនសឹងតែមិនជឿហើយច្បាស់ដូចថ្ងៃទៅហ្មងព្រមមានសាក់សៃយូរហើយគាត់អនុភូមិផងបាទបងចដូនមួយខ្ញុំបកកើតហ្នឹងក៏សម្រាប់ថាគាត់ហូបបានគាត់ទៅជួងគាត់ទៅហើយខ្ញុំជិះម៉ូតូមួយពីរនាក់បងចដូនមួយខ្ញុំហ្នឹងណាបងមួយដែលថាមកវិញពងធំគាត់នៅពូលគាត់ជិះម៉ូតូមួយបាទម៉ោងហ្នឹងបើតាមស្មានប្រហែលជាមិនទាន់ម៉ោង11ឯស្រុក4ហ្នឹងហ្នឹងប៉ិនស្មានហ្នឹងនៅជនបទវារៀងស្ងាត់យើងជិះទៅគ្នាបាទជិះទៅគ្នាអត់ជិះមុខទៅក្រោយពេលជូនទៅណាទៅទាំងពីរនាក់បាទជូនទៅទៅម៉ូតូ2មនុស្ស3អាដល់ខ្ញុំថាកម្រងជួងគាត់ទៅខ្ញុំទៅ2នាក់បាទគិតថាជួងគាត់ទៅផ្ទះខ្ញុំបោកវិញ2នាក់អញ្ចឹងណាហើយនៅខាងខ្ញុំហ្នឹងគេហៅផ្លូវអូតបុនហ្នឹងវាពីដើមគេច្រកបាក់ដៅបើនិយាយទៅវាឆ្ងាយផ្លូវហ្នឹងក៏មានជីវប្រវត្តិពាក់ព័ន្ធរបស់គាត់សាសដែរក៏ទៅអាហ្នឹងប៉ាហ្នឹងស្ងាត់ដោយសារផ្លូវវងវាឆ្ងាយក៏ទៅផ្លូវហ្នឹងហៅផ្លូវអូតបុនផ្លូវច្រកបាក់ដៅបើសិនជាអ្នកស្រុកពូលេងបានលឺបានឃើញគាត់ស្គាល់ហើយបាទទៅទៅធម្មតាដល់ពេលជីកទៅមកវិទ្យាកន្លែងបនសពហ្នឹងវាផ្លូវកស៊ូហ្នឹងបាទតែពេលចូលទៅដល់ផ្លូវដែលយើងទៅបត់ហ្នឹងវាផ្លូវគ្រួសារហមហើយយើងអត់ដឹងថាខាងឆ្វេងដៃហ្នឹងគេទៅបញ្ចុះសពហ្នឹងសពមនុស្សប្រុសប្រហែលជាដែលខ្ញុំស៊ូខ្ញុំអត់អស់ចិត្តព្រោះខ្ញុំមនុស្សខ្ញុំជឿមួយខ្ញុំតាមដានរហ័យផលតឃើញបានជឿបាទគាត់ជាមនុស្សចាស់ប្រហែលជាអាយុប្រហែលជា60ជាងហើយសួរតាមវិភិនភាកគាត់ស្លៀកពាក់គាត់អាវអីដែលគាត់ស្លាប់ហ្នឹងសួរទៅវាចំមកវាចំវាទៅជាយើងខ្លាចយើងនឹកស្មានថាអីហើយ3នាក់ឃើញទៅ3នាក់3នាក់គឺឃើញទៅ3នាក់ឃើញហ្នឹងឃើញរបៀបចាំមើលខ្ញុំនិយាយដល់ពេលយើងបត់ម៉ូតូយើងធម្មតាយើងជិះគូអញ្ចឹងជិះទៅដល់ពេលបត់វារឹងឈោះមុខក្រោយបន្តិចប៉ុន្តែយើងដឹងតែកន្លែងហ្នឹងវាផ្លូវស្ងាត់ជាងមុនបើកភ្លើងខ្ពស់ភ្លើងហ្វាណាបើកទៅខ្ញុំចិត្តជឹងមានអារម្មណ៍ថាចុញបណ្ណានេះស្មោកគ្រូមកបត់ជើងតាមផ្លូវតែឃើញហ្នឹងអានេះនិយាយឲ្យពិតទៅ
មកមកផ្លើបនឹងយើងអាចបានចាប់អារម្មណ៍ទេបាទវាឃើញឃើញបើនិយាយទៅឃើញប្រហែលជាត្រឹមអាចគង់ទេឃើញប្រហែលត្រឹមនឹងទេបាត់មកកណាត់ក្រោមបាទយើងអាចចាប់អារម្មណ៍ទេនឹកឃើញថាហឹកក៏ដើរពាក់អាវសអាវសដែលឃើញដូចខ្ញុំអញ្ចឹងក្រែងលោឃើញវាចាំងបាំងអាកន្លែងលងិតលងិតអត់បាំងទេនៅលើដងផ្លូវហ្មងផ្លូវកស៊ូអឺផ្លូវគ្រូក្រហមនិយាយខុសផ្លូវគ្រូក្រហមហើយម៉ូតូ2ហើយគិតមើលគាត់បត់ផ្លែទៅយើងក៏មិនចាប់អារម្មណ៍អីដែរទោះតែគាត់ឆ្លងផ្លូវវិញបានចាប់អារម្មណ៍ដល់ពេលឃើញទៅរាវប៉ុន្តែស្ថានអានេះនិយាយទៅអរគុណគាត់ដែរគាត់ឲ្យឃើញបើមិនឃើញមិនជឿទេព្រោះត្រឡប់ត្រឡប់មកធ្លាប់ឃើញតែភ្លើងធ្លាប់ឮតែសំឡេងអញ្ចឹងណាតែនេះឃើញពិតយកជីវិតទៅដាក់ក៏មិនខ្លាចដែរព្រោះឃើញមែនរហូតដល់ខ្លាចផ្លូវទល់តរងថ្ងៃផ្លូវនេះខ្ញុំខ្លាចតរងថ្ងៃបាទគោដល់ពេលគាត់ទៅនឹកឃើញហ្នឹងបណ្ណាក្នុងចិត្តគិតថាដាច់ចង់និយាយថាគាត់កំពុងតែបត់ជើងទៅរបៀបដូចបត់ទៅដូចផ្អើគាត់គាត់ខានបត់ជើងយកនិយាយឲ្យសាមញ្ញថាដាច់អាចអញ្ចឹងស្មាតោជាស្អីព្រោះយើងថានិយាយវាសានហ្នឹងណាបាទគាត់ទៅកាប់ពុតហោះទៅតែយើងអត់ចាប់អារម្មណ៍វាដាច់ដែរដាច់ទៅស្លាវខ្ញុំមិនឃើញទេចុះបើសិនជាដើមរងកែក៏យ៉ាងហោចណាស់ក៏មានក្បាលកៅវាលងឹតព្រោះម៉ោងប្រហែលជាម៉ោងជិតបន្ទប់ហើយហើយមេឃវាដូចថាវារៀងលងឹតដែរមែនមេឃលងឹតហើយមានផ្កាយទេបាទព្រោះវាដូចជាខែដូចជាខែ11ទៀតហ្នឹងមិញគាត់ស្ងាត់តោះតើគាត់បោកមកវិញទៅពេលគាត់ឆ្លងទៅផ្លូវមកវិញមកអារបៀបលឿនណាដល់របៀបដូចទៅហកកាប់ពិតភ្នូគាត់នៅខាងផ្លូវយើងយកបត់មកភ្នូនៅឆ្វេងដៃណាដល់ពេលមកវូមកមិនឃើញតែត្រឹមហ្នឹងឯងឃើញវូមក3នាក់ឃើញចង្អាយជើងកាមេរ៉ាឃើញវូមកចូលអាកន្លែងម៉ងហ្នឹងភ្លុបម៉ងចូលភ្លុបយើងក៏ជិះហួសទៅហើយយើងបើនិយាយទៅយើងមានចំណុចសម្គាល់ដែរខ្ញុំជឿធ្លាប់លើចាស់ចាស់ហ្នឹងឲ្យតែខ្មោចលងវាព្រឺកាយជើងបាទបងមិនចង់ទេព្រឺចង្កោព្រឺក្បាលអញ្ចឹងតែខ្ញុំព្រឺកាន់ជើងព្រឺខ្ញាក់ខ្ញាក់ហើយក្នុងចិត្តអត់មានអារម្មណ៍អីខ្លាចតិចទេគោមិនចាប់អារម្មណ៍ទេគោជិះតិចឯងគ្នាអញ្ចឹងជិះចិត្តចិត្តគ្នាអញ្ចឹងហើយផ្លូវនេះឆ្ងាយដែរប្រហែលជា PC ចូលចុង5គីឡូដីដែរហ្នឹងផ្លូវហ្នឹងផ្លូវគ្រោះក្រហមហ្នឹងត្រង់ប៉ុន្តែក្នុងចំណោមបើនិយាយថាដងផ្លូវហ្នឹងវិញបើនិយាយឥឡូវអាចដូចមុនទេតែបើពីមុនអត់មានអីឆ្លងកាត់ទេបាទព្រោះកន្លែងសក្រៀមសម័យពលពតវាដើមគេជលេសមនុស្សស្ងប់ច្រើនណាស់តាមផ្លូវបាក់ដាយហ្នឹងតោះអ្នកដឹងអ្នកស្គាល់បានដឹងទៅកន្លែងហ្នឹងគួរខ្លាចក៏ជីទៅដល់ផ្លូវកំពង់លែងវាធ្វើជុំវិញភ្នំណាបាទយើងនៅខាងភ្នំបងដែលខ្ញុំត្រូវជូនទៅក៏នៅខាងភ្នំអញ្ចឹងខ្ញុំត្រូវការឆ្លងកាត់ណាអញ្ចឹងឆ្លងកាត់ទៅដល់ផ្លូវកស៊ូមួយទៀតអានៅខាងនោះភ្នំណាទៅដល់ត្រូវទៅគាត់ឈប់ម៉ូតូគាត់ឈ្មោះបងដាឈ្មោះដាតែមិនដឹងគាត់ក៏សោចរៀងលេងរៀងមិនក៏សួរថាមានឃើញអត់មិញហើយយើងមានចាប់អារម្មណ៍ទៅបាទសក់ឲ្យមានឃើញអត់មិញថាមានឃើញអីអត់ឃើញមែនតែមានឃើញអីផងគោបងខ្ញុំម្នាក់ដែលអង្គុយពីក្រោយខ្ញុំហ្នឹងគាត់ដឹងគាត់ដឹងមុនខ្ញុំតែខ្ញុំឃើញតែខ្ញុំអត់ចាប់អារម្មណ៍អត់តន់ចាប់អារម្មណ៍ទេតែខ្ញុំអត់ឃើញមែនតែមានឃើញមានរត់ជីមកអាចយើងបត់មកវីដេអូតបុនមានឃើញមនុស្សចាស់ម្នាក់ប៉ុនខ្ញុំមើលទៅដូចអត់ឃើញមានជើងខ្ញុំនិយាយអញ្ចឹងណាបាទដូចអត់ឃើញមានជើងគោវាស្របដែលគាត់ឃើញហ្នឹងហើយគាត់ថានិយាយអត់ជើងមិនអត់ជើងមិនអត់ជើងគាត់និយាយចឹងអត់ជើងមិនអត់ជើងខ្មោចអីហ្នឹងព្រោះខ្មោចហ្នឹងពុបខ្ញុំមានអារម្មណ៍ថាតិចខ្មោចមានទៅនៅតែមិនទាន់ទទួលស្គាល់ថាហ្នឹងខ្មោចទេតែនិយាយទៅកុំអោយថាវាច្បាស់ពេកឃើញជាទ្រង់ទ្រាយមនុស្សចាស់មនុស្សប្រុសតែបើថាអោយឃើញមុខដូចបងឯងខ្ញុំអត់ទេអត់ឃើញបាទព្រោះយើងម៉ូតូយើងជិះផ្លូវអែបកន្លែងបត់កាយហ្នឹងវាមិនលបឿនវាមិនលឹះពី30អីទេបាទស្មានណាបាទបត់ទៅជួបដល់ចោះទៅផ្លូវកស៊ូបត់ប្រហែលជា20ម៉ែត្រជាងដល់
គឺជួបបណ្ដោយជួបនឹងស្មារតីម៉ងរបស់គាត់ឲ្យគាត់ទៅបចោះទងពលឹងឯនៅដោតនៅនឹងក្បាលតនីគាត់នឹងឡើងហ្នឹងណាគាត់អញ្ចឹងគាត់ចាប់ដើមឆោឡងទៅជិះអឺមែនទេមិញឃើញមនុស្សចាស់លិះអាវអើពាក់អាវដៃខ្លីបោះសឆ្លងផ្លូវនេះឃើញមកវិញដូចជាបាត់ហើយលឿនហើយកន្លែងហ្នឹងក៏លុកតែមិនតែលឿនណាហើយបើឆ្លងតែក៏ឃើញក៏រងឃើញក្បាលកៅអញ្ចឹងណាណាបាទនេះបងខ្ញុំនេះបើតាមខ្ញុំដឹងប្រវត្តិគាត់វិញឆ្ងាយណាស់ព្រោះគាត់ថាគាត់មានកាយខ្មៃឡងរហូតដល់មានពេលមួយហ្នឹងអានេះសុំនិយាយក្រៅរឿងហ្នឹងតិចបាទឆ្កែត្រឹមចុងក្រហមហ៎បងឆ្កែក៏ត្រោងក៏ត្រកកងគាត់តែរឿងពិតតអ្នកជួបបានទទួលស្គាល់ថាវាមានមែនតែពិតប្រហែលជាមិននិយាយទៅប្រហែលជាព្រីនៅដំពូបាទគាត់ជិះកង់ទៅរៀនចាញ់ពីហ្នឹងមកគាត់មករៀននៅស្រុកទីភូមិមកស្រុកហ្នឹង13 14គីឡូដីទៅហើយចៃដនថ្ងៃហ្នឹងគាត់ជិះជាមួយខ្ញុំថ្ងៃហើយគាត់ហ្នឹងគាត់ដឹងច្បាស់ជាងខ្ញុំទៀតគាត់ដឹងថាហ្នឹងខ្មោចហ៎គាត់ថាហ្នឹងខ្មោចអាគាត់ថាហ្នឹងខ្មោចអាមុខហើយនេះអាមុខទៅអាមុខមកទីហ្នឹងគាត់ខ្ញុំមានអារម្មណ៍ខ្លាចមកផ្លែតហ្នឹងខ្លាចខ្លាចទប់អត់ចង់ហ្នឹងហ៎បងនឹកគេថាចុះមានម្ល៉េះវិញអាយុប៉ុណ្ណាហើយវាខ្មោចថាជួបតែភ្លើងយប់ទៅអីដល់ទៅពេលឃើញជារៀងមនុស្សទៅហ្មងវាដូចមិនជឿគាត់អស់ចិត្តហើយអស់ចិត្តបងបាំងដាងដាថាឡើយមិនទេយើងបែកហេតុដំណឹងចុះភអសក់ឲ្យនឹងនេះទៅក្រោយវិញចុះពីត្រឹមនេះទៅផ្ទះខ្ញុំទៅម្នាក់ឯងបានហើយតែអត់លេងចឹងអត់មានណាលេងចឹងហ្នឹងសពទៅរួចគាត់គាត់ថាចឹងមានតែដេកពោតហើយអត់ទេទៅកើតទេពួកអីខ្ញុំគាត់ត្រូវប្រគល់ឲ្យខ្ញុំបើកលមកដឹកលោកពេលព្រឹកយើងងើបពីល្ងឹតមកទៅដឹកលោកមុនលោកឆាន់បំសពហ្នឹងណានិយាយទៅផ្លូវហ្នឹងគឺខ្ញុំអត់បកទៅវិញទេផ្លូវដែលត្រូវចេញពីហ្នឹងមកមានផ្លូវមួយទៀតគាត់ទៅដល់ផ្លូវកស៊ូហ្នឹងទៅដល់ផ្ទះជាងដែរហើយមានផ្លូវមួយទៀតតែផ្លូវកស៊ូសតអាហ្នឹងណាសម័យនេះអាផ្លូវដែលថាផ្លូវទី2នេះខ្ញុំអត់ទៅដែរអាហ្នឹងចាប់ដើមខ្លាចណាចាប់ដើមខ្លាចរបៀបចាញ់ឆាបអញ្ចឹងមកយប់ដល់ខ្ញុំនេះអត់លក់ទេខ្ញុំថាចាំភ្លឺសិនសំដោះស្រាយគ្នាចាំឲ្យរមូលហាត់ឲ្យឃើញសិនទៅជាមានអារម្មណ៍ខ្លាចដេកយោណាមួយវាទៅជាអត់ខ្លាចមិញគាត់ទៅស្លាប់ថ្មីថ្មីទៅជាខ្លាចអាខ្មោចដែលយើងជួបនៅដែលយើងនឹកស្មានមកដល់ហ្នឹងបាទឃើញទៅជង្គង់ច្បាស់ចេះហ្មងហើយឃើញ3នាក់ទៀតមិនមែនឃើញម្នាក់ឯងបើឃើញម្នាក់ឯងក៏លោតតែនិយាយប្រាប់គេមិនជឿគោនៅតែស៊ូវាថាចុះមកជួយលឺខ្មោចលឺឃើញច្បាស់ចឹងហ្មងនឹងភ្លើងម៉ូតូចឹងប្រោយទេនឹងអត់តាន់បាយគ្នាទេនៅទល់ភ្លឺមួយគ្នាចាំនិយាយថាចំណោមគ្នា3នាក់ហ្នឹងនៅជិះម៉ូតូមួយម្នាក់វិញបត់ទៅវានៅទឹមគ្នាទៅឃើញតែ3នាក់ហ្នឹងតែចង់និយាយថាពេលដែលវិភាសាគ្នាហ្នឹងគឺអត់តាន់ចែកផ្លូវគ្នាទេនៅទេវិភាសាថាឥឡូវត្រូវធ្វើម៉េចត្រូវទៅដេកខាងបងដែលយើងត្រូវជូនមកឬក៏ត្រូវបកទៅវិញវានេះវាឌឺបងខ្ញុំខាងក្រោយវាថាតោះមកទៅផ្លូវហ្នឹងវិញត្រូវឲ្យជួលប្រមាណក៏មិនទៅទេមានន័យថាពេលដែលឃើញហ្នឹងគឺឃើញពេលដែលជូនទៅបាទពេលដែលជូនទៅហើយយើងមិនត្រូវបកវិញយើងមិនត្រូវប្រាប់ផ្លូវវិញបាទដែរត្រូវប្រើទៅផ្លូវនឹងវិញហើយក៏មានផ្លូវមួយវាងដូចខ្ញុំនិយាយមិញអញ្ចឹងមានផ្លូវមួយត្រូវវាងខុសពីផ្លូវនឹងដែរប្រហែលជា2 3គីឡូដីគ្នាក៏ខ្ញុំអត់ប្រើហ្នឹងដែរមានផ្លូវមួយទៀតវាងក្រៅទៅខាងកាញ់តសក់បាទផ្លូវហ្នឹងណាទៅខាងកាញ់តសក់ហ្នឹងផ្លូវកស៊ូសុតហើយមានតែប្រជាជនអមដងផ្លូវរហូតបើទោះជាវាស្ងាត់ជាមិនក៏មានឆ្កែព្រុសដែរបាទតែផ្លូវ2ដែលខ្ញុំថាហ្នឹងផ្លូវទីបើគិតពីផ្លូវកស៊ូទៅផ្លូវទី1មិនគួរឲ្យខ្លាចបានតែអាផ្លូវដែលខ្ញុំមកហ្នឹងបាទវាស្ងាត់មែនស្ងាត់ផ្លូវរុកព្រៃរុកចកាហ្នឹងប៉ិនមើលខ្ញុំបថយហើយ3នាក់ទៅវិញតែ2នាក់អូ2នាក់ព្រួយទៅដល់យើងនិយាយថាយើងមកពីខាងហ្នឹងមកដល់គោដៅខាងនេះហើយបាទព្រោះយើងទៅជួបគាត់ទៅទៀតជួបដល់ទេគាត់ថាឥឡូវមិនអីអាហ្នឹងរឿងហ្នឹងដឹងទំនឹងហើយដឹងតែគាត់សួរថាមិញនេះឃើញអីអត់ហើយជីមានឃើញអីយើងជីមកគាត់ថា
ជួបមនុស្សដែលថាឃើញមកកណាត់ចង្គង់ហ្នឹងក៏យើងមិនដឹងថានឹងខំអោយគាត់ហ្នឹងតោះគាត់ថាប៉ុនយើងបានឃើញមែនយើងហ្នឹងណាថាប៉ុនយើងបានឃើញមែនក៏គាត់ចុះអត់ឃើញទេមិនស្រុកមិញមនុស្សមកកណាត់ហោះឆ្លងផ្លូវវូចូលមកភ្លុកអត់ចូលក្នុងកលុកក្នុងភ្លុកប៉ុណ្ណឹងហើយនៅថាមិនឃើញទៀតទេព្រោះមនុស្សហ្នឹងមិនឃើញមែនមនុស្សបត់ជើងនៅថាងបត់ជើងលបលយោណាគាត់នៅតែប្រកាយតបទៅពេលបងក្រោយថាងហ្នឹងហើយអឺខ្មោចអាឈួតហ្នឹងគេខ្ញុំខ្មោចអាឈួតអាមោខ្មោចហ្នឹងគាត់យើងចាប់ដើមសង្ស័យនៅឃើញទៅភ្លើងម៉ូតូវាជាភ្លើងពីរបើរត់ក៏ឃើញជើងអញ្ចឹងណាមែនណាពេលយើងរត់ទៅក៏ឃើញជើងអានេះទៅស្លុយហើយរបៀបដូចដែរវារបៀបដូចដែរវាមិនទៅវូទេថាវាទៅត្រង់វារបៀបដូចដែរដូចយើងប៉ាំងអញ្ចឹងណាបាទពួកខ្ញុំមកផ្ទះវិញញោមហៀមប្រាប់បណ្ណាវាក៏ហៀមប្រាប់បណ្ណាដែរមកដល់មកតាមណាមកវិញខ្ញុំថាអញ្ចឹងមកផ្លូវវាផ្លឹកស៊ូនេះអាទី3ឯងបាទអាទី3អាហ្នឹងចំណាយពេលបើថាអានោះកន្លះម៉ោងអានេះស្មើមួយម៉ោងកន្លះវាឧទាហរណ៍អញ្ចឹងណាបាទមករត់ផ្ទះក៏អត់តន់ចូលទៅដល់កន្លែងអត់តន់ទៅកន្លែងបន្សប់ហ្នឹងឯងទៅមួយទឹកសិនចាប់រាំខ្លាហ្នឹងពេលមួយទឹកមានអារម្មណ៍ថាចុចអញមិនចេះដូចមានអារម្មណ៍ថាដូចនៅក្បែរយើងមិនខ្ញុំនិយាយស្មោះត្រង់ខ្ញុំនិយាយកាត់មុនតិចខ្ញុំលើកដៃស្ពះម៉ងហ្នឹងបានខ្ញុំលែងខ្លាចហើយផ្លូវហ្នឹងផ្លូវខ្ញុំតិចអៀតចាយខ្ញុំរស់ស៊ីខ្ញុំតិចអៀតចាយអញ្ចឹងណាបាទខ្ញុំប្រើផ្លូវហ្នឹងហើយពេលយើងទៅទិញបានមកពេលយើងមកផ្ទះយើងអត់ទៅអានោះវាវងណាបាទកដាថ្ងៃហ្នឹងក៏ខ្លាចដែរអត់មានប្រកាន់ម៉ោងគឺឲ្យតែបើកកាត់តែហ្នឹងទៅដល់ទៅហ្នឹងនៅមានអារម្មណ៍ខ្លាចហ្នឹងដល់ពេលរួចគេមិនកើតលុយចាស់ថាបើខ្លាចឲ្យបវរណាអីចឹងណាបាទក៏មកដល់ផ្ទះខ្ញុំក៏មិនទាត់អស់ចិត្តទេប៉ុន្តែខ្លាចហើយថាចាំហាយបងរួចសិនទៅមើលកន្លែងហ្នឹងម្ដងទៀតហើយខ្ញុំទៅតែឯងខ្ញុំជិះម៉ូតូខ្ញុំទៅម្នាក់ឯងហើយក៏ខ្ញុំអត់តបបាននិយាយប្រាប់បណ្ណាក៏មកគេថាយើងចេះតែនិយាយបលើសនិយាយអត់មានការពិតអីចឹងណាក៏ហែបនហែអីមិញទៅរំលាយអីរួចរាល់អស់ហើយបោកមកវិញបាទបោកវិញទៅខ្ញុំអត់តបមកភ្លាមដែរដូចជាយើងអត់ល្ងួយក៏ខ្ញុំសម្រាប់លក់មួយផ្លែតហ្នឹងក៏ខ្ញុំប្រាប់ពួកខ្ញុំថាខ្ញុំទៅតឡាត់មួយផ្លែតតែគោដៅខ្ញុំជិះមកកន្លែងហ្នឹងហើយជីមកកន្លែងហ្នឹងឃើញម៉ងឃើញធូបគេទឹកអុចនឹងហើយឃើញតុងបលឹងហើយគាត់អត់ជឿទេសួរគេទៀតសួរថាគាត់ឈ្មោះបងញ៉ៃបងញ៉ៃហ្នឹងពេលដែលខ្ញុំមកខ្ញុំមកដល់ខ្ញុំមកនេះហ្នឹងក៏ជួបគាត់លើសាឡាងដែរជួបលើសាឡាងខ្ញុំជីមកដែរយើងមកតាមគ្នាហ្នឹងណាបងញ៉ៃហ្នឹងនៅរស់ដែរគាត់នៅរស់បាទបើមិនជឿសួរគាត់បានគាត់ហ្នឹងឯងខ្ញុំសួរថាបងខ្ញុំស្មានអ្នកហោះចូលមកឈ្មោះមែនទេមែនទេគាត់កាពិតអំនឹងអំប្រុសគាត់ដូចថាគាត់ជារីដែរអញ្ចឹងណាគាត់ឈឺអញ្ចឹងណាបាទខ្ញុំសួរថាប៉ិននិយាយទៅវាដូចជាគ្មានឆ្ងល់ទេបើយើងឃើញធុបនៅក្រហមវាមិនក៏នៅឆែជើងធុបនៅថ្មីថ្មីហើយដបទឹកសុតហើយនឹងជាពិសេសតុងម្លឹងហ្នឹងនៅថ្មីមិនគេថាថ្មីណាបាទអាស្នាមពូនហ្នឹងក៏នៅថ្មីថ្មីដែរខ្ញុំជួបអាករណីហ្នឹងពីរដងដែរខ្ញុំធ្លាប់ចេញវីដេអូមុនហ្នឹងអាហ្នឹងដែរប៉ុនសំណងដែរដែលចេះតែធ្វើចិត្តបានព្រោះវាចាំបាច់ផ្លូវយើងហើយផ្លូវស្រែយើងក៏ទៅមើលសួរគាត់ថាញើម៉ងនេះមនុស្សប្រុសស្រីយើងសួររបៀបសួរដូចឆោតណាបាទគាត់ថាអ៊ំគាត់អូអ៊ំម៉ងញើបហ្នឹងបាទអ៊ំម៉ងញើបហ្នឹងថាដឹងប្រុសស្រីគាត់ថាប្រុសគ្រាន់តែគាត់ថាប្រុសដឹងមិនហ៎មកគ្រាន់តែទទួលស្គាល់ថាខ្មោច 100% ហើយខ្ញុំជោគចង់មើលថាអូជាប់បាត់ផ្លូវរ៉ូស៊ីផងខ្លាចយកបងគឺឲ្យយើងខ្លាចតែហ្មងណាបាទជួយបើយើងឃើញហោះស្គូចឹងហើយគប់គាត់នឹកឃើញថាយករឿងប៉ិតមែនតែពីអានោះគេជឿហើយណាបានខ្ញុំហ៊ាននិយាយប្រាប់ក្រោយពីបន់មកហើយយើងមិញគាត់ទឹមស្លាប់ដល់កណ្ដាលយើងយករឿងខ្មោចមកនិយាយវាហាក់ដូចជាប្រផុសប្រផលចឹងណាហ្នឹងហើយគាត់ខ្ញុំនឹកឃើញថាចា
ខ្មោចមានមែនតើមែនមានមែនហើយឃើញផ្ទាល់ភ្នែកមែនទៅឲ្យនិយាយថាម៉េចគោក្រោយមកខ្ញុំជីកដូចខ្ញុំនិយាយមកអញ្ចឹងខ្ញុំទៅទិញអេតឆាយអីខ្ញុំទៅទិញនៅភូមិតងើភូមិកំពង់បឹងអីមកវិញមកតាមផ្លូវហ្នឹងបាត់ដល់ទៅហ្នឹងអត់តដល់ប្រហែលជា1គីឡូដែរហ្នឹងខ្លាចបាត់ទៅជួវានៅគៀកផ្លូវគោឬអាចារ្យអាចារ្យក៏ថាមិនខ្លាចខ្មោចឲ្យកវណាអញ្ចឹងប៉ិនយើងបានទៅអុចធុបបានទៅបត់ជើងមុខម៉ងឯទេគាត់ថាវាថាម៉ងហ្នឹងនៅប្រហែល5 600ម៉ែត្រទៅឈប់លំមកទៅយើងនឹកឃើញក្នុងចិត្តទេណាកថាក្នុងចិត្តបាទយកទៅឋានក្នុងចិត្តទេថាព្រោះយើងដឹងថាគាត់ប្រុសហើយហើយអមហ្មងទៅបាទអមមើលខ្ញុំខ្លាចអមដល់ហើយខ្ញុំក៏គ្មានចេតនាដែរគាត់នឹងមិនដឹងថាអមចេញមករោអីឬចៃដន់មិនដឹងទេប៉ុន្តែខ្ញុំអរគុណដែរអមឲ្យខ្ញុំឃើញតែខ្ញុំខ្លាចអមណាស់អញ្ចឹងនិយាយតាមអារម្មណ៍ពិតរបស់យើងបាទបើអមអាណិតស្រឡាញ់ខ្ញុំអមកុំឲ្យខ្ញុំខ្លាចឲ្យពួកអីផ្លូវនេះខ្ញុំរស់ស៊ីខ្ញុំពឹងលើផ្លូវនឹងឯងហើយខ្ញុំក្រអត់ណាស់ខ្ញុំមនុស្សល្អអីចឹងយើងប្រាប់តាមពិតចឹងណាបាទគោក្រោយមកទៀតលងពីថ្ងៃចឹងមកគោវាចេះតែអនខ្លាចមិនមែនថាភ្លាមអនភ្លាចបាត់ខ្លាចភ្លាមទេបាទចេះតែអនណាគោហិចຕົងម្លឹងអត់មានបណ្ណាយោទេធ្លាក់នៅដីនឹងឥឡូវបែបលួយពួកវាយូរដែរហើយតាំងពីអធិដ្ឋានក្នុងចិត្តមកក៏លែងបានឃើញតែមានអារម្មណ៍ថាអនខ្លាចគាត់តែឡើយនៅខ្លាចអត់ឥឡូវអត់ទេអត់ខ្លាចស្បែកបើកយប់ក៏ហ៊ានបើកដែរឥឡូវព្រោះថ្ងៃមុនអឺដឹកពូម៉ាមកលមកទៅរោងកែបទៅកាត់តាមហ្នឹងហើយមានងាកមើលគាត់ទេអត់ងាកមើលបានធម្មតានិយាយទៅលែងមានអារម្មណ៍ខ្លាចវាយូរដែរហើយណាមួយយើងក៏បានវរណាគាត់ចឹងហ្នឹងហើយពេលខ្លាចចឹងដែរណាអមនុស្សខ្មោចខ្លាចហ្នឹងមិនដាល់ចិត្តយើងខ្លាចយកតែមែនតើយូរមានអ្នកស្លាប់ដោយសារខ្មោចលងដែរស្រុកភូមិខ្ញុំហ្នឹងប៉ុន្តែនៅថាខ្ញុំកើតតន់ហើយខ្ញុំអត់ដឹងក្តីឬមួយយ៉ាងម៉េចឯងអានឹងអួតបាទអួតគឺថាมันខ្លាចអីចឹងណាបាទជ្រុះសក់តតងប់បកាច់កញែងគឺថាកត្រិកត្រាក់ដៃជើងមនុស្ស2 3 4នាក់ជូនឡើងលើកម្មចដើគាត់ច្អល់ចឹងថានេះឡើងមកដល់ចដើទី1ទី2គាត់បច្ចាក់វាចលែកដែរនិយាយចេះតែវិញចម្លែកថាផ្ទះយើងមានជំនាញផ្ទះមានអីចឹងខ្មោចនឹងឡើងទៅដល់លើផ្ទះហ្មងឡើងទៅដេកស្គ្របគាត់បកាច់ប្រកិនពេញផ្ទះតតស្លាប់គាត់អានឹងរឿងពិតនឹងភូមិដាហ្នឹងបើចាស់បានឃើញប្រហែលជាគាត់ស្គាល់ឈ្មោះប៉ុន្តែយើងនិយាយកុំឲ្យប៉ះឈ្មោះគេយ៉ាងហើយបាទអញ្ចឹងបានថាការធ្វើដំណើរយកប្រលប់អីបើយើងអាចចែកបនចែកទៀនដល់ពពុះអាមនុស្សខ្លះក៏ល្អដែរណាដើម្បីឲ្យគេវែកផ្លូវឬក៏តាមជួយថែរក្សាយើងការឲ្យបនឲ្យទៀននេះវាមិនជាខាតបងបានធ្វើល្អជាទង្វើល្អធ្វើល្អបានបនកសលដែលយើងបានធ្វើហ្នឹងតែយើងទឹកឲ្យពពុះអមនុស្សអនាថាតាមដងផ្លូវដងអីហ្នឹងណាមិនបានចំណាយបនហ្នឹងទេក៏យើងមានសេចក្តីសុខឯណាអញ្ចឹងរឿងទី1មានប៉ុណ្ណឹងណាបាទបាទចាបន្តបាទរឿងបន្តអាហ្នឹងពាក់ព័ន្ធនឹងភ្លើងវិញទេបាទមិនបានជាឃើញអីត្រង់ត្រីជាក់លាក់ទេណាបាទអានោះមកនិយាយតាមលឺអ្នកភូមិនិយាយតគ្នាមកថាកន្លែងហ្នឹងព្រីកว่า8អានោះក៏មានស័ក្តិសិទ្ធិរស់ដែរតែឥឡូវក៏ធ្វើការនៅពេញហ្នឹងក៏ធ្វើការនៅពេញហ្នឹងឈ្មោះបងឈៀងបងឈៀងយើងហ្នឹងបាទការហ្នឹងខ្ញុំដាក់ស្ទូចការហ្នឹងដាក់ស្ទូចត្រីរស់យើងហ្នឹងណាបាទល្ងាចហ្នឹងក៏រៀបចំមានមុងមានកន្ទេលមាននុយមានបាអូមានកោអត់ដាក់បាយការហ្នឹងយើងទៅរីទៅយើងរីស្ទូចហើយយើងដាក់នុយហើយយើងឡើងមកដាំបាយហូបចង់មុងចង់អីយើងណាបាទហើយក៏គ្មានពេលបញ្ចូលអីចេះដែរប្រើថ្មទេកាលហ្នឹងជូរដែរហើយនិយាយទៅតាមខ្ញុំនៅចតុងដែរវា20ឆ្នាំផ្លាយដែរណាហើយដាំពូហ្នឹងក៏គេដុតចោលដែរឥឡូវវាធ្វើຕົកពេកណាគោនាំគ្នាចោះរីគាត់និយាយថាយើងចែកថាឥឡូវឈៀងឲ្យរីទៅណោះទៅខ្ញុំរីមកណាអញ្ចឹងណាប៉ុនរីមិនឆ្ងាយពីគ្នាមកគាត់រីរី
អាពេលដែលយើងរាយហ្នឹងចៃដុតវាមានមេឃភ្លៀងអាអង្គកតេលមុងដែលយើងបំរងឋានសម្រាប់នៅព្រៃហ្នឹងយើងមានបានតែគ្រប់អីឬក៏មានក៏គ្មានតង់អីដែរមានតែមុងកតេលអង្គអំបិលវិជ័យអញ្ចឹងណាបាទវាទៅទឹកអាហ្នឹងឯងមករាវហ្នឹងមកជូខ្លួនដែរមុំមកខាន់ដេកហ្នឹងណាគោរីតទៅអស់រីតទៅអស់ក៏ដោតនុយបបមកវិញដោតនុយបបមកវិញខ្ញុំដូចជាខ្ញុំរួចមុនគាត់ហ្នឹងនិយាយទៅគឺខ្ញុំសែសួរថាឈៀងអីរួចនៅប៉ុន្តែប្រហែលបន្តិចគាត់ហៅខ្ញុំតែភាក់ភាក់អីណាពួកគាត់ធ្លាប់រៀនជាមួយខ្ញុំហើយគាត់អ្នកភូមិមួយខ្ញុំដែរគាត់ថារួចនៅភាក់អីគឺខ្ញុំថាហើយហើយយកជឿឈៀងរួចនៅថាងនៅ4ដល់ផ្លែទៀតថាខ្ញុំជួយគាត់ថាមិនខ្ចីគាត់ឡើងមកគាត់ទៅចែកគ្នាថាលើកគិតមិនខ្ចីឥឡូវមេឃទឹកអំភ្លៀងមកទឹកអីបានអស់លេងធ្វើមិនក៏គាត់ថាមានទៅផ្ទះវិញអាហ្នឹងទទួលស្គាល់ថាម្លងអាធ្រាតមែនវាគាត់ថាខ្ញុំកាលហ្នឹងមានអានីលកាកាសូហ៎អាមុខជ្រុងពណ៌ខ្មៅមានអាហ្នឹងមួយ GPM កាលហ្នឹងនៅរៀនផ្នែកទី7ដាក់អេសដៃរហូត GP ហ្នឹងហុយអត់មានតែគិតក៏ត្រឹកចេះតែចាច់ដែរអត់ដឹងតែគិតអីគុណអ៊ូទេគុណគូទេវាចូលអាហ្នឹងវាមានកាសូអាអស់ថ្មទៀតងូល GP មើលមួយថ្ងៃហ្នឹងបានដងហ៎ក៏ចុចតែគាត់ចាំងឈៀងឲ្យមកមិន10អរហ្នឹងយប់អរហ្នឹងប៉ុនពោះថេនថេនហ្នឹងថេនបាយណាបាទគាត់ឈៀងថាងចោះមកសទូចម្សាទៅប្រឡូបានត្រីខ្លះយកទៅផ្ទះក៏ទៅនឹងដូចជាបានកាលហ្នឹងត្រីសបោដែរឆ្នាំមិននិយាយទៅ20ឆ្នាំជាងផ្លាយ26 20 26 25ឆ្នាំហ្នឹងក៏ទៅមើលបានកាលហ្នឹងគេនិយប់ដាក់ថងកណាត់ឯងបានមកថងអ្នកហ្នឹងប្រហែលជា4គីឡូអីមិនទៅ3 4គីឡូមួយអ្នកដែរកាលហ្នឹងតាមបើតាមចាំហើយជំនាន់ហ្នឹងចូលចិត្តបើថាពីពូម៉ាក់ដើរពីអ្នកខ្ញុំអ្នកជ្រៀងក៏អ្នកធ្វើ play បាទជ្រៀងលេងជ្រៀងអាឡូអាឡាអត់មានដឹងអីទេកាលហ្នឹងធំតែខ្លួនទេហើយនៅដែលខ្ញុំដើរមកជួបហេតុការណ៍ហ្នឹងគេហៅតាពាំងតតោបើអ្នកនៅហ្នឹងស្គាល់គេហៅតាពាំងតរនផងតាពាំងតតោផងបាទហើយដើមពូដែលថាឃើញភ្លើងហ្នឹងគេហៅពូតពើឬក៏ពូសំពើអាហ្នឹងឃើញផ្ទាល់ភ្នែកហ្មងឃើញពីអ្នកដល់ដូចគ្នាពីដែលឃើញហ្នឹងអោរត់តាមទៅមើលចង់ឃើញដល់ទៅពេលវាចូលដើមពោផុតទៅវាមិនល្ងឹតហើយមើលមកលងអាត្រៀនម៉ោង12 18នាទីខ្ញុំចាំអត់ភ្លេចទេខ្ញុំថាជួសក់បាត់ហ្នឹងកាលហ្នឹងខ្ញុំគ្រុនមួយអាទិត្យជាងទៅរំនឹងយើងហ៊ានប្រាប់ម៉ែឪឃើញហោះហ្នឹងឃើញរបៀបមិនទេពីដំបូងនាំគ្នាធ្វើភ្លេចខ្ញុំថាចឹងខ្ញុំអ្នកជ្រៀងអាឡូឡានអ្នកជ្រៀងបត់អីហើយគាត់ធ្វើភ្លេចតក់ទុបតក់ទុបធ្វើមាត់ហ្នឹងណាទៅយើងមើលទៅពីខាងកើតតាពាំងហ្នឹងប្រហែលជា100ម៉ែត្រជាងតាពាំងពីមាត់តាពាំងទៅមាត់តាពាំងមកខាងទៀតទៅណាឃើញដូចជាលក្ខណៈល្ងើកភ្លើងក៏ហោមល្ងើកភ្លើងមិនអញ្ចឹងប៉ិនបានយើងមើលពីចង្អើឃើញប្រហែលជាប៉ិនហ្នឹងប្រហែលជាប៉ិន10មួកណាក៏យើងគិតថាក្លោភ្លើងអ្នកគេឡើងថាជូគេបកាត់ភ្លើងអាំងខ្លែមអីអញ្ចឹងណាវាចៃដន្យនឹងយើងមានត្រែងដៃនឹងឃើញហេវដែរនឹងឃើញចិត្តថាតដល់ហ្នឹងមិនសិនទៅជួបអីយើងដូចគាត់សុំអីឧទាហរណ៍សុំត្រីមួយខ្លាំងអញ្ចឹងយើងមានអាត្រីយើងផ្សេងទៀតហ្នឹងកាលនេះដាក់អាំងទៅដកមេមួយគាត់អញ្ចឹងកាលហ្នឹងវារៀងជំទង់ហើយដែរត្រឹសដែរហើយកាលហ្នឹងស្រាប់ទៅទៅអាផ្លេក៏មិនឈប់ធ្វើដែរអាជ្រៀងក៏មិនឈប់ជ្រៀងតែចេះទៅទៅគៀកប្រហែលជាបើតាមស្មានប្រហែលជាម្ដល់50ម៉ែត្រទេអាហ្នឹងល្មមមកសលេងយើងលឺដល់គេបាទទៅវាចាប់ដាំដែរហើយខាងលិចមកតាពាំងហ្នឹងមានដើមលាពាក់លពាក់នោះមកវើងហ្នឹងមកប្រមាណគុំហ្នឹងត្រឹសដែរច្រើនដែរលពាក់ហ្នឹងទៅវាដែរវាដែរធម្មតាយើងមើលពីចង្អាយដែរត្រឹម1ម៉ែត្រពីដីយើងមើលទៅដូចនៅដីយើងអត់ចាប់អារម្មណ៍ហ្នឹងណាដល់ពេលវាដែរវាមានលក្ខណៈរួមរិចហ្នឹង
វាមានដែកដូចថាល្ងើកបាទមានចលនាបាទវាមានចលនាដូចដែកថាចាក់រំទុចបងហើយបងដែលថាឈ្មោះឈៀងគាត់ដឹងជាងខ្ញុំព្រោះគាត់តាគាត់គ្រូបាទគ្រូរៀនបាទភ្នំណាធ្លាប់រៀនបាទភ្នំអញ្ចឹងណាគាត់ដឹងគាត់ទុចងក់ទុចងក់ក៏ប្រាប់ខ្ញុំព្រះមន្តភៈកុំហៅឈ្មោះគ្នាទាំងមិនចឹងប្អូនលោកណាយើងប្អូនលោកអត់ខ្ញុំក៏លើកប្អូនលោកមានរំចុយប្អូនលោកណាទៅនោះភ្លើងមើលទៅឃើញធម្មតាណាហើយខ្ញុំពឿនទៅហៅតែឈ្មោះគាត់ណាជួយយើងដូចថាយើងវាមិនចេះអីគាត់ថាកុំហៅឈ្មោះកុំហៅឈ្មោះសឹកសឹកកុំហៅឈ្មោះយើងមកតែភ្លេចទេគាត់រស់រឿងរហូតគាត់គាត់ខ្ញុំចាំបានគាត់ចាប់ដីខ្សាច់អាឯបមាត់តាពាំងនោះវាមានផ្លូវអាតេះយើងមួយផ្លូវបោះអាតេះអាតេះគូណាបាទវាមានខ្សាច់ចាក់បន្តិចបន្តិចតាមដានកងអាតេះហ្នឹងគាត់ចាប់អាហ្នឹងរុញលើក្បាលគាត់រុញខ្វាលខ្ញុំហ្នឹងហើយយើងក៏មិនដឹងអីទេឃើញគាត់រុញលើសាធុតិចទៅដើរទៅគៀកទៅដៃកណ្ដាពោះកណ្ដាធំផ្លូវហ្នឹងណាបាទដែលដែលខ្ញុំស្មានហើយជីប៉ិនក៏ច្រែងក៏ច្រែងរែងកលនេះប៉ិនវាអត់មូលថ្លាញ់ហ្នឹងទេវាស្ទើរស្មើជ្រុងណាវារៀងរិចរួមកពីកប៉ោងពីកប៉ោងដែរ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 ចាប់ដាំខ្លាចក្រោយចាប់ដាំបាក់ជើងលេងទៅមុខហ្នឹងដូចថាយើងចាញ់ច្រាបវាដូចឃើញតែចាស់មកយើងពូវាចង់កព្រឹងដងខ្លួនព្រឹងកាយជើងព្រឹងដៃបាក់ជើងលេងទៅមុខដូចឃើញចុយមកយល់មែនប៉ិនអត់បានឃើញរូបរាងទេដូចខ្ញុំថាអញ្ចឹងឃើញជីភ្លើងហ្នឹងហើយកូនដែរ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 ទៅវាវាម្រងហោះទៅសំដៅដាំពោពីដាំពោមកដែរពីដាំពោនោះមកចងាយដែរខ្ញុំឃើញហ្នឹងប្រហែលជា300ម៉ែត្រទៅពីតាពាំងតតោទៅដាំពោសពៅហ្នឹងខ្ញុំវាយយ៉ាងតិចផង300ម៉ែត្រឬក៏អាចឈានដល់500ម៉ែត្រក៏ថាបានដែរចងាយហ្នឹងណាដែរទៅពេលវាដែតមកមិនដឹងថាវាផ្អើយើងមិនដឹងឬមកវាយ៉ាងម៉េចមិនដឹងវាផ្លត់ទៅជាប់អាលពាក់ហ្នឹងណាជាប់នឹងធៀងលពាក់ហ្នឹងណាភ្លើងហ្នឹងភ្លើងហ្នឹងព្រោះតែឃើញគេកាន់គប់ដូចកវីហ៎យើងក៏វិយយើងមើលទៅឃើញបែកបាទបែកព្រៀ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 កមានប៉ុនមានដៃប៉ុនកូនដៃមានតូចជាកូនដៃប៉ុនចកេះអញ្ចឹងណាដូចគ្នាសោះដូចយើងក៏វិយភ្លើងសំដាយឲ្យមើលអញ្ចឹងប៉ុនមិនមនុស្សក៏វិយទេភ្លើងហ្នឹងហើយដែលវាខំប្រឹងប្រះឲ្យផុតចេញពីដាល់លពាក់ហ្នឹងណាបាទឈោមើលចឡោមកមើលនិយាយទៅអត់ដល់20ម៉ែត្រទេអាហ្នឹងយើងដើរមកគីយើងនៅក្នុងផ្លូវហ្នឹងផ្លូវខ្ញុំថាផ្លូវអាតែគូហ្នឹងវារៀងរុំទៅប្រហែលជាពាក់កណ្ដាលខ្មោងផ្លូវហ្នឹងហើយតាមភ្លឺមានដើមថ្នោតមានដើមលហុងខ្ញែណាវាអាចបាំងយើងដែរមិនមែនវាឆាញ់ទេឈោមើលចឹងឈោមើលទៅជិះទៅឃើញភ្លើងអីចឹងព្រីប្រែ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 ប្រហែលជាមកផ្លែទៅមកក៏វារើផុតមកទូចវិញទូចនឹងប្រហែលជាប្រពន្ធដប់ដៃខ្ញុំហ្នឹងតែរឿងវែងហើយប្រវែងហ្នឹងហោះសំដៅដល់ពូនឹងបន្តដល់អាយើងហ្នឹងមិនមែនខ្លាចទេមិនមែននេះលីរត់តាមរត់ដេញភ្លើងហ្នឹងតាមតែមើលទេបាទអត់ទេរត់ដេញតាមបណ្ដោយក្នុងចិត្តហ្នឹងគឺចុកដឹងតែជាមើលវានៅកន្លែងណាភ្លើងហ្នឹងនេះទៅចេះវិញគាត់ដេញជាមួយគាត់លក្ខតកណ្ណាថងត្រីផងអីផងរត់អាហ្នឹងលើរត់តាមភ្លឺរត់ចុះក្នុងស្រែមកតាំង2នាក់រត់តាំង2នាក់ហ្នឹងរត់ប្របេះគ្នាហ្នឹងហើយភ្លើងហោះទៅមុខប្រហែលជា20ម៉ែត្រជាងរត់ផាប់ទៅដល់ភ្លើងវាហោះមកនៅពេលទៅដល់ដោយដំពូនោះធំដែរដំពូនោះមានរុនមួយស្មាតោរុននឹងដូចមិននិយាយទៅដូចអវយវៈសัตว์ហ្នឹងគោនេះកបីអញ្ចឹងដូចគ្នាអញ្ចឹងហើយមានបើថ្ងៃឡើងខ្ញុំឃើញតែក្បាលពស់ឲ្យរងថ្ងៃអត់ដឹងតែក្បាលពស់អីទេនៅគោនឹងរងថ្ងៃក្បាលពស់ហ្នឹងសត្វពស់ហ៎បាទក្បាលហ្នឹងតាមស្មាតប្រហែលក្បាលពស់ហ្នឹងដឹងថាពស់ព្រៃហ្នឹងពស់តកែហ្នឹងហ្នឹងឯងប៉ុន្តែវាអាសាអត់ចេញតាមហ្នឹងណារហូតដល់នរគ្នាទៅបាញ់ក៏មានដែរទៅដល់តោះឡើងវាទុចងក់ដូចថាវាទៅវូទៅវាទុចងក់ទៅវាមានអាភីភ្លើងជះទៅក្រោយវិញអត់ជះទៅមុខទៅឈប់ងក់ភ្លើងវាមិនវែងអញ្ចឹង
តិចងក់ខ្ញុំតិចងក់ដល់តិចងក់ទៅឈរកបាំងដើមថ្នោតឈរកបាំងថ្នោតស្រែកហើយស្រែកតាស៊ីប៉ុន្តែតាហ្នឹងគាត់ស្លាប់អត់ដែរតាស៊ីហ្នឹងក៏ឈរកបាំងហ្នឹងទៅឈរមើលពេញរហឹងមកដល់តលាក់ថងត្រៃឈរមើលដើមថ្នោតហ្នឹងដល់ចាប់ដើមរិចភ្លើងហ្នឹងបើខ្ញុំនិយាយមិនខុសទេក៏អាចទៅហៅគាត់មិនក្រំមិនក្រំប្រពន្ធកងអត់ទេភ្លើងហ្នឹងបើនិយាយថាធំយើងជាអីតែ6 7ពណ៌ហើយភ្លឺពេញក្រំដំពូហ្នឹងហ្មងអាលឹកពូដែលវានៅសៀខៀសាខាហ្នឹងបាទបើនិយាយទៅភ្លឺទៅដល់ផ្ទះអ៊ំមួយឈ្មោះអ៊ំធីមុំអ៊ំធីមុំគាត់នៅនៅផ្ទះអាការតែឥឡូវគាត់លក់អត់ហើយដូចនឹងហើយគាត់ទៅនៅដូចជាទៅនៅសៀមរាបឥឡូវហ្នឹងតែណាបងម្នាក់ដែលឃើញជាមួយហ្នឹងសប្តាហ៍ថ្ងៃគាត់នៅគាត់នៅរងហើយគាត់ធ្វើការនឹងពេញទៅតែបើសិនគាត់បានឃើញវីដេអូហ្នឹងម្លឹងខលប្រាប់គាត់ផងឲ្យគាត់ជួយខមមិនបញ្ជាក់មើលថារឿងហ្នឹងពិតចឹងមែនបាទអត់អីទេប្រពន្ធគាត់បាយបើស្អីគាត់បានមើលអត់ទេណាប៉ុន្តែរឿងហ្នឹងរឿងពិតហើយឃើញពីអ្នកបាទគោឃើញដែតរិចធំទៅធំទៅភ្លឺបងរបៀបដូចកន្លែងមួយល្ងឹតយើងយកចង្គៀងកោមប៉ប៉ិនចេះទៅបើកបាទភ្លឺឡើងច្រាលទីហ្មងភ្លឺឡើងចាំងមើលមុខគ្នាឃើញភ្លើងហ្នឹងបាទប៉ុន6 7ពណ៌ភ្លើងហ្នឹងរហូតដល់ក្រោយមកក៏ប្រាប់ចាស់ចាស់គាត់ថាខ្វីគាត់8ចឹងវា6 7 8ពណ៌ហ្នឹងវាអាចវាស៊ីមត្រីគ្នាហ្នឹងចំនួនព្រីយើងគេថាក្បាល7 8ចឹងណាបាទឈោមើលឈោមើលទៅវាដែតដែតដែតហើយមុននឹងចូលមិនមែនចូលទាំងធំទៅអរុណឲ្យខ្ញុំថាហ្នឹងទេវាចូលស្ដួយដូចយើងផ្លុំបន្តោងណាបាទចូលស្ដួយស្បឺទៅពលឺចេះបាត់តិចណងតិចណត់ទៅពេលវាចូលភ្លឹបផត់អស់ពង្រត់ចូលម៉ោង12ជាងហើយពីដែលខ្ញុំឃើញហ្នឹងមុនទេមិនមែនមិនមែនទៅដល់យើងឃើញថាភ្លើងភ្លាមយើងមើលម៉ោងឯងពូម៉ោងទៅមើលជាប់រហូតមុនហ្នឹងប្រហែលជាមើលនិយាយទៅប្រហែលជាម៉ោង12 3នាទី4នាទីហ្នឹងឯងតែខ្ញុំមើលហ្នឹងម៉ោង12 13នាទីតាមខ្ញុំចាំហ្នឹងណាគាត់ភ្លើងហ្នឹងអត់ផ្លឹបផ្លូវដែលត្រូវដើររងហើយដើរពីក្រោមដើមពោហ្នឹងសម្រាប់អ្នកដែលស្គាល់ដើមពោតពៅហ្នឹងគាត់ដឹងផ្លូវហ្នឹងដើរពីក្រោមដើមពោហ្នឹងមែនហើយភ្លឺស្រែឲ្យមានផ្លូវមានកញ្ជើងទៀតហ្នឹងហើយផ្លូវអែបទៅពេលលកាហ្នឹងផ្លូវអត់ទេមិនមែនដើរមិនស្អីជីអីរត់កាត់អាទឹកវាហូប៉ាច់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 តាមផ្លូវហ្នឹងផងសម្រាប់ឲ្យខ្ចាយទឹកសពងរត់បណ្ដាញនេះដូចស្អីគេធ្វើឲ្យយើងខ្លាចពេលដែលភ្លើងហ្នឹងឲ្យលុតភ្លាមបាទលុតភ្លាមចាប់ដើមខ្លាចទៅនឹកឃើញថាបងឈៀងហ្នឹងដេកលាកសរងមួយពីអ្នកខ្ញុំដេកនៅផ្ទះខ្ញុំត្រីទុកនៅផ្ទះខ្ញុំទៀតបាទអាហ្នឹងខ្ញុំអះអាងចាំព្រោះរឿងហ្នឹងរឿងពិតបាទនិយាយទៅខ្ញុំខ្លាចរាប់ឆ្នាំហ្មងខ្ញុំខ្លាចឆ្លងឆ្នាំហ្មងមិនមែនខ្លាចលុំលុំទេណារហូតដល់ទៅមានបងមួយធ្លាក់ពីលើដើមថ្នោតបាក់កងងាប់ហ្នឹងអែបហ្នឹងទៀតបោចតែហៅឈ្មោះខ្មោចប្រវិនខ្មោចប្រវិននេះបងក៏ស្គាល់ដែរតែឥឡូវបងក៏បិទភ្នែកបាត់ហើយគាត់ឡើងមួយទីឈ្មោះខ្មោចប្រវិនខ្មោចប្រវិនបណ្ណាក៏ខ្លាចដែររឿងនោះវាស្របគ្នាដល់ទៅ2ហើយបាទក៏ទៅដល់ផ្ទះហ្នឹងបងនឹងញាក់បងឈៀងហ្នឹងទៅជាអារបៀបចាញ់ច្រាបបាទតែច្រាប់ដេកមួយទឹកហុយលៀសរងលៀសរងតបចូលសរងមួយពីរនេះបោចូលសរងមួយពីរនេះថាងចូលខ្លាចភ្នាក់អើយខ្ញុំខ្លាចឃើញនឹងផ្នែកផ្នែកហ្មងតើបានឃើញមុខឃើញជារូបរាងដូចខ្ញុំនិយាយពីវីដេអូមុនមិញទេបាទកូបព្រលឹមឡើងខ្ញុំត្រូវទៅមើលសតួយអញ្ចឹងបើយប់ហ្នឹងអត់ដឹងថាដេកមកប្រហែលនាទីម៉ោង 7:00 បានខ្ញុំទៅមើលតើតាភ្លឺច្បាស់ភ្លឺមែនទេអណ្ហើយណាកូបមិនឈៀងដឹងមិនអីហ្មងអាផ្លូវដែលខ្ញុំត្រូវដើរផ្លូវតែនេះក៏ខ្ញុំអត់ដើរផ្លូវដែលខ្ញុំដើរកាត់ក៏ណាស់ខ្ញុំដើរវងផ្លូវវត្តហ្នឹងវត្តដាវត្តដារាហ្នឹងផ្សេងខ្ញុំដើរតាមផ្លូវវត្តហ្នឹងដើរវងចង្ងាយមួយមេឃចង្ងាយរកកលោដីដើរទៅបានចាក់ទៅរកកន្លែងស្ទូចយើងហ្នឹងទៅសារស្ទូចមកត្រីងាប់ទាំងអស់ត្រីជាប់រុំមាត់ហ្នឹងងាប់ត្រីងាប់ទាំងអស់សឹងតែថារស់រស់ដូចជាម្ដល5ត្រីផងកាលហ្នឹងសារស្ទូចស្អីមកដើរមកវិញអត់ដើរមកតាមផ្លូវវត្តដើរវងទៅផ្លូវតែតាចែវឈ្មោះតាចែវតាចែវទៀតហ្នឹងផ្លូវហ្នឹងប៉ុន្តែផ្លូវអត់ស្អាតដូចឥឡូវទេចាប់ដើមខ្លាចបើថាទៅស្ទូងដកគេអញ្ចឹង
ជំនាន់ហ្នឹងទៅស្ទូងដកយើងយកមងទៅតាមមងដាក់ត្រីយើងហ្នឹងណាទៅទៅទៅដល់កន្លែងយើងស្ទូងដកហ្នឹងដូចថាដល់ម៉ោងគេត្រូវមកផ្ទះយើងអត់មកផ្ទះទេយើងដាក់ចាក់ទ្រោទឹកចាក់ទ្រោមាត់ទឹកហ្នឹងទៅដាក់មងសិនមុខទឹកបោកក្អាយយើងចូលជំនាន់ហ្នឹងយើងស្ទូងដកពេលខ្លះហើយកាលនេះបោកចាប់គ្នាបោកលេងភុកអីហ្នឹងប្រឡាក់ខោអាវអស់ហ្នឹងជួនកាលទៅដកសណាប់វាយខ្មោចទៅប្រឡាក់ទៅយើងទៅបោកក៏ទឹកលេងហ្នឹងហើយហើយមកវិញអត់ដល់តាមហ្នឹងទេរីមោដូចដើរវងដូចខ្ញុំថាចឹងរាប់ឆ្នាំរហូតដល់ដើមពោហ្នឹងគេដុតនៅសតតកុតនៅខ្លាចតកុតហ្នឹងទៀតអាហ្នឹងរឿងដែលថាមិនជួបឲ្យជួបឲ្យខ្ញុំនិយាយស្មោះត្រង់ទៅខ្ញុំធ្វើបន់ខ្ញុំប្រាថ្នាស្មារតីរហូតខ្ញុំអត់ដែរឲ្យជួបទេអត់ដែរឲ្យចង់ជួបទេយើងមិនចង់ជួបណាគេចង់ឲ្យជួបបាទដល់ឃើញជាក់ស្ដែងតបផ្នែកហ្នឹងឃើញនៅស្នែដែលខ្ញុំធ្លាប់ចេញវីដេអូមុនម្ដងឃើញអំមួយដែលឆ្លងផ្លូវម្ដងហើយនឹងភ្លើងហ្នឹងបាទនៅរឹកពិតយកជីវិតទៅដាក់កុំខ្លាចដែរព្រោះឃើញមែនបាទជាក់ស្ដែងហ្នឹងប៉ិននិយាយប្រាប់គេគេជឿមិនជឿយើងអត់ដឹងទេព្រោះយើងជួបមែននិយាយសាច់រឿងតើខ្លួនណាជួបបាទតើខ្លួនជួបឃើញផ្ទាល់ភ្នែកបើមិនមានទូរស័ព្ទដែរឥឡូវប៉ិនខ្លាចតែថតមិនជាប់ទៀតហ្នឹងវាពិបាកដែរបាទចឹងអរគុណណាស់សម្រាប់ការអញ្ជើញចូលរួមចែកលេខក្នុងកម្មវិធីយើងខ្ញុំណាបាទសូមអរគុណបាទបាទអរគុណទឹកក្រែធម្មជាតិបាត់ទុំវងក៏ពេញដោយសារធាតុរ៉ែសំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំពុងព្រៀងដឹកបោកគេហាក់ឋានភ្លាមថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីស្នីមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទហើយនេះជាថវិកាដែលម្ចាស់ឧបត្ថម្ភកម្មវិធីគាត់បានជូនដល់បងណាបាទជាចុងក្រោយនេះបងមានពាក្យបច្ចុប្បន្នត្រូវប្រដំផ្ញើទៅកាន់ទស្សនិកជនដែរបាទអរគុណជាពិសេសអរគុណដល់កម្មវិធីដែលទៅធុតដែលបានអញ្ជើញឲ្យខ្ញុំមានវត្តមាននៅក្នុងឱកាសពេលនេះបាទជាពិសេសអរគុណលោកគ្រូដែរបាទលោកគ្រូជំនោអញ្ចឹងណាអញ្ចឹងអរគុណមែនទែនហើយអរគុណដល់ម្ចាស់កម្មវិធីបាទចាំងវាងកើតកម្មវិធីដែលទៅធុតនេះហើយខ្ញុំក៏ជួយចិត្តមើលជួយចិត្តតាមដានដែរបាទព្រមទាំងពាក់ព័ន្ធដូចជារឿងព្រះអង្គច័ន្ទមនីអីហ្នឹងក៏មើលតាមរយៈកម្មវិធីដែលទៅធុតនេះដែរស្ដាប់ទៅព្រឺព្រួយទាំងព្រឺព្រួយទាំងជ្រះថ្លាជ្រះថ្លាទាំងនឹកស្មានមិនដល់មិនគួរឲ្យជឿនឹងនៅលីឡំនេះគ្រប់រាជានឹងទាំងអស់បាទបាទអញ្ចឹងមានតែប៉ុណ្្នឹងបាទអរគុណអរគុណបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនួសសូមអរគុណសូមជម្រាបលា